I think. จัตตาราธัมมีวัฏฐันโตธัมมีรีปุตตโปทั้งหลาย4ประการคืออายุวรรณะสุขะปะเลไมโครโยมมาลือปุตทั้งหลาย4ประการนี้สริวัฏฐันโตก็สมไว้วัฒนิกาจำรองจำรานโจกาดกาลเมียนดอลพระกะระณะปะกุณณจาปเทระนุเทระกรุปปองกรุปธานานุกรมตูเตียงปริจีนาจักกัมพูชีดาวิสิกไดกรุมธรรมภีร์สมจำรานโปสมได้ตรงอายจดอมในองค์ญาลูกจุมเตียวโลกสรีเนเนียงกัญญาบองปอนปรสรีจูนรวมชีตรวมศาสนาถึงอ้อได้กงปงเตปเตียงในสาวตะประสานสดามเนื้อเปรียสะทอมเอวิเซเตสนาเนื้อขนงกันอะเป็นนี่ในทั้งไงในขยมประกาศระนาธรรมเพียบกบาลตัวตัวเพียเรียเนื้อเงียจีอองทอมเอกเทกาจาคือจีเนื้อประกาศสมได้ทลายทลายเนื้อเปรียทอเตสนาแต่มนุษย์สมได้สมเถื่อเนื้อกาขันเตยภัยโตปีสมนาไปเชียปตบริสันบองปอนปรสรีลูกใหญ่ลูกตาไกรบัสนเจกาสมดายทลาทลายนูประโทเตสนาข้อตรงจำโดยนาในมุ้ยสมเตียนคันเตยภัยโตสันดอกปรปรนัยดอลยมประกาศนาธรรมเพียมเชียนเนประกาศสมดายประโทเตสนาขนงขณะเป็นในพองสมประเกณฑ์โปนึงจำรานโปนมาโทรตนาตยสะขยมปองมิจฉาสมนมาสกากระพรายบังกมอุตือดาวจมปูประจมใบในเปรียตรายรอนคือกนเปรียปตรตนามุยกนเปรียทอมรตนามุยนึงกนเปรียสังขรตนามุยดาวิสิกไดชเรทลาหนึ่งดาวิสิกไดกรุบสอบสอบกาลสอบเวลีสับปอนตรายะดิเวียรณัทังกาทเวบอนเนมาสกาเมาปันเดนี้ก็สมบัญชีเรียเรียงเนกรุธนะพยอนตรายจองไรกะละกันในอัปมงกุลได้บำรองหนึ่งการเมียนหรือก็การเมียนก็สมเอาจงไรกะละกันในอัปเมงกุลตึงอ้อนุ
បើវាជាចេញចាកឆ្ងាយពីខន្ធសន្តានអេតេនៈសច្ចវចេនៈវុទ្ធិហោនទុសពតិដោយអំណាចសច្ចវាចាគឺកិរិយាពលនៅពាក្យសច្ចនេះក៏សូមសិរីសួស្តីជោគជ័យយមង្គលវិបុលបរមសុខសួស្តីគ្រប់បែបប្រការកើតកាលមានដល់សាធុសប្បុរសជនទាំងឡាយឲ្យបានជួប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទិវារាត្រីកុំបីឃ្លៀងឃ្លៀនប្រែក្លាយទៅជាបការៈដតីឡើយតតនន្តរង្គធម្មទេសនាទេសេសាមិតិតយំពីបនអ្នកមស្ការចំពោះគុណព្រះរតនត្រ័យមកដោយសង្ខិតសង្ខែបែបខ្លីមកប្រពន្ធនេះតម្រឹមត្រឹមនឹងអង្គខ្ញុំបករណាថ្មភិបនឹងបានឱកាសដើម្បីអរតនីនៅពធយកមកប្រកាសសម្ដែងក្នុងកម្មវិធីបុណ្យគម្រប់ខួប7ថ្ងៃឧទ្ទិសកុសលទៅដល់បដិសន្ធិរបស់លោកឧបាសិកាហ៊ុនសុផលញាតិញោមនៅក្រោយលឺញោមនៅខាងក្រោយលឺឬក៏លឺតែអាត្មាទេញោមបើហើយអ្នកផ្ដើមបុណ្យនោះមានឧបាសកអំហងណេងឯណាញោមអំហងណេងញោមមួយណែហិចអ្នកស្លាប់នឹងត្រូវមិនប្រពួនអូប្រពួនស្លាប់ចោលចឹងស្លាប់បច្ចុប្បន្នប្រមាណញោមចិត្តប្រមាណ76ពងលោកស្រីអំសខននិងស្វាមីព្រមទាំងបុត្រលោកស្រីអំវាសនាលោកស្រីអំចិន្តានិងស្វាមីកញ្ញាអំកញ្ញាលោកអំភិរមលោកអំសន្តាប់លោកអុកបញ្ញាត្រូវជាចៅលោកអំរិទ្ធរដ្ឋាត្រូវជាចៅចៅភាសាថ្ងៃនេះអ្នកទាំងអស់គ្នាបានរួបរួមប្រារព្ធនៅកម្មវិធីបុណ្យ7ថ្ងៃនៅថ្ងៃអង្គារ8រោចរនោចខែបោះឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី9ខែមករាឆ្នាំ2018ប្ររព្ធធ្វើឡើងនៅម៉ោងថ្មើរនេះគឺម៉ោង5ម៉ោង5ហ្នឹងទៀតណោះម៉ោង5 5ជាងពលនៅសង្កាត់បឹងកេងកងទី3ខណ្ឌចំការមូនរាជធានីភ្នំពេញសាធវោហើយសាធុសាបរសជួនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយឃើញថាញោមបានសោកអំហងណេងកំពុងតែមានសេចក្តីទុក្ខដ៏ក្រៀមក្រំដោយសារតែរបស់ជាទីស្រឡាញ់ពេញចិត្តពោលគឺភរិយារបស់គាត់បានធ្វើមរណកាលចោលកូនចោលប្តីរយៈកាលចំនួន7ថ្ងៃកន្លងមកហើយធ្វើឲ្យស្វាមីធ្វើឲ្យកូនទាំងឡាយមានការស្ដាយស្រណោះអាឡោះអាឡៃចំពោះអ្នកម៉ែចំពោះប្រពន្ធស្វាមីទាំងឡាយប្រពន្ធមិនចង់ឲ្យភរិយាវិនាសព្រាត់ប្រាសកូនមិនចង់ឲ្យប្រពន្ធវិនាសកូនមិនចង់ឲ្យម្ដាយស្លាប់ចោលនោះទេតែធ្វើម៉េចនេះគឺជាសាមញ្ញលក្ខណៈធម៌ដែលមានស្មើទូទៅគ្រប់សត្វតនិកទាំងឡាយដែលកើតឡើងមកហើយត្រូវតែមានការព្រាត់ប្រាសត្រូវតែមានការនិរាសចាករបស់ជាទីស្រឡាញ់ពេញចិត្តនេះទៅវិញជាធម្មតារបស់ណាដែលកើតឡើងមកហើយរបស់នោះត្រូវតែមានការព្រាត់ប្រាសយើងធ្លាប់តែភពប្រសពធ្លាប់តែរួមរស់អភិរម្យជាមួយញោមឧបាសិកាហ៊ុនសុផលធ្លាប់ឃើញភក្ត្រាធ្លាប់ឃើញស្នាមញញឹមធ្លាប់ចរចាពាក្យសម្ដីផ្អែមល្ហែមជាមួយប្រពន្ធពាក្យសម្ដីផ្អែមល្ហែមជាមួយអ្នកម្ដាយធ្លាប់ទទួលទានបាយជាមួយគ្នាកំសត់កំរជាមួយនឹងគ្នាតែអនិច្ចាស្ដេចមច្ចរាជអូនតលៈនេះចុះពុំអាចនឹងអនុគ្រោះក៏ផ្ដាច់ជីវិតសង្ខាររបស់អ្នកម៉ែចោលយើងចាប់តាំងពីពេលនេះតទៅហើយពេលមេតោជាយតេសោកោ
Pê mật tàu chia dạy tê phải dâng. Pê mật tàu vô bồ mốt tác xa. Nát thệ sao cao cụ tàu phải dâng. Sạch đây sao. Cả lăng bụ tê dương miên ca sở lành. Pro sân bao mần miên ca sở lành tê. Ta sạch đây sao. Sắc xuôl. Ôl nai năn tăng tạp nực nông ao ra. Nâng miên mọc ông pi tì nờ. Pê mà tao chia dạ tê sao cao. Sạch đây sao cao lăng bụ tê dương miên ca sở lành. Thôm mà ta bà đây. Mình chong oi bà buôn sạp chào tê. Côn tàng lai mình chong oi nệm mà đai. Đai chìa bệ cần lòng. Chìa bệ à rò hòn. Chìa bệ đô bì xe bì xa. Vì nì hôm bì đàm trung rò bò côn tư lai. Tốt đàm bây chìa ti cờ rộp xa ca rạ bô chìa. Rò bò côn. Rò bò xoa mây. Đại chia tí sở lãnh bình chân. Bố bốt, bố ông trung bàn trắc bảo ca sông đánh thà. Sa bê hệ mê bê dê hệ, mê nê bê hệ nê nê phê vô. Atma anh, tay anh tê miên ca nị rìa. Tay anh tê miên ca bọt pra cha rộ bó chia tí sở lãnh bình chất tư vinh chia thò mạ đà. Kron tay môn nâng krau hơi tay bở bình nâng. Nhôm khla có bọt ruo. Nhiệt nhôm khla có bọt. Bọt bạc sạp. Bọt ruo. Bọt bốn tử miên bọt thamay. Bọt đây tử miên sạy thamay. Cứ chìa ca bọt ruo nực nông lộng đi. Chôn ca phê rì dìa sạp chào bọt đây. Bọt đây sạp chào bọt bốn. Côn sạp chào mà đai. Mà đai sạp chào côn. Ní cứ chìa sập hiệu vẹn tầng lai. Đại bàn ca lăng mọc hơi. Không yên là nà mùi đại ai to và bàn tê. Nhông bảo ôm hông nền. Thlo phô bảo sốp cho mùi. Phô bảo sốp cho mùi bảo bốn con. Chà lông cắt. Cô thân nạ ô bảo sạ cho mùi nâng khăn nia. Công sót công rô cho mùi nâng bảo bốn con chả ơn nà. Tông rôm tay bông cao côn màu. Chùm nuôn bồn màn nền nì. Chà lông cắt. Cô thân nạ ô bảo sạ nia rõ bọc mai cả hôm. Ô bảo sạ nia rõ bọc bồn bốt. Công sót công rô. Chìa mùi nâng khăn nia. Cô sót bài bảo ca. Bố rì phô bà hà mình sâu chân anh tổ tuôn tiên à hà khom rô bài nhớ hô nhớ sở sram tiên cần đào hà thang ngay. Hà chôl hà pliêng bú bia cổp ô bà xạ chìa mùi bà buôn con. Chạp tăng bì căn đầy khnê chìa cú sva mây phê rì dìa màu. Sva mây chìa mùi bà buôn nâng khom nà bố tổ bò rì sát tương lai. Mà ngay chênh bì tiết tăng bì bà lâm bì bà lốp chôl mọc đọp tiền. Ta ơ. Nẹ mai, lô cổ bốc, quạt khom giang nâng tha đầm bay nở nè. Đầm bay tài côn mà giang, nẹ mai su lùng ba, nẹ mai su dạ giam. Nẹ mai chân châm bay bách thai ra xa, tùm đục bòm rong côn. Chạm đầy khnê chừng mùi xoa mây, cầm sót cầm rò na. Chân châm côn chùm nuôn bòn màn nè. Mình mên chìa ca lùng ba nụ tê, mình mên chìa ca nghe sru tê. Lùng ba nè. Mai khá chân châm con buôn đọm nè. Mai ai chân châm con ruo. Tại chồng này con vinh. Buôn đọm nè chân châm mà đai. Mà nè mình ruo tê. Con châm môi châm nuôn. Thơ ai đồng nọ tận nê tra. Rồi bọt nè mai hô sọ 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 sram. Bỏ bạ chân. Tức chất ở rồi bọt mà đai. Miên phẹ cả đây phiếp. Chồng buôn con cháu tương lai. Xua thầy nhôm hôn sổ phòl. Cọt trong xa lạp nữ khăn ung bà chuôn. Chất sập bùi chất sập bì. Chân nam đai rì tê. Nhiệt nhôm nữ sẵn cắn bưng kênh con tì bầy. Cọt trong xa lạp bà chuôn chất sập tê. Nhiệt nhôm chá lời mơ nhôm. Cọt trong xa lạp bà chuôn bà nâng ế. Hay mệnh chá lời nhiệt nhôm. Cọt trong ruột nâu dù. Chỉ mùi bà đây con nơ. Trong ruột nâu dù. Chỉ mùi xoa mây, trong ruột nơi dù chỉ mùi côn cháu tương lai. Khơi phẹt ra côn, khơi xa nam nhu nhâm rồi bỏ cháu con. Sa bài nà nhôm srei hôn sổ phol. Mình trong xa lạp nực nông bà chuôn bà nâng tê. Tai ạ nì cha vẹt tờ sang khá ra. Ô bạ tê vệ dạ thò mì nô. Ô bạ chê thoa nè rơi chăn tê tê sang vô bà sở mau sổ khâu. Sang khá ra thô tương lai mình tiêng mên bên. Miên kệ rì dạ ca lăng hơi rồi lột tư vinh chìa thò mạ đà. Rồi miên ca lăng hơi rồi lột tư vinh. Lưu tai rồi lột nư song kha tiền lai nụ hơi. Tư ba nư sạch đầy sốc cổ rụp dàng.
សង្ខារពោលគឺការបច្ច័យប្រជុំតតែងមាន2ប្រការឧបាទនកសង្ខារសង្ខារដែលមានចិត្តអាស្រ័យនៅអនុបាទនកសង្ខារសង្ខារដែលមិនមានចិត្តអាស្រ័យនៅបានដល់ម៉ូតូទូរទស្សន៍ឡានដែលមិនមានចិត្តមិនមានវិញ្ញាណរបស់ទាំងពីរយ៉ាងនេះពេលដែលកើតឡើងមកហើយត្រូវតែវិនិច្ឆ័យត្រូវតែអន្តរធានគ្មានណាមួយដែលអាចជៀសផុតបានទេពុទ្ធបរិស័ទទាំងឡាយញោមស្រីហ៊ុនសុផលក៏ទៅមុនយើងហើយក៏ទៅមុនធ្វើដំណើរទៅមុនទៅហើយប្រៀបឧបមាដូចជាទឹកហូរគឺកាន់តែហូរទៅមិនអាចវិលត្រឡប់មកវិញបានទេជីវិតរបស់ញោមឧបាសិកាហ៊ុនសុផលប្រៀបឧបមាដូចជាស្លឹកឈើទុំដែលរុះចាក់ទងមិនអាចបន្តដំណើរការបន្តទៅទៀតបានទេពុំនោះសោតរូបកាយរបស់គាត់ប្រៀបឧបមាដូចជាភ្លើងទៀនដែលវារលត់ទៅហើយមិនអាចបន្តដំណើរជាមួយស្វាមីមិនអាចបន្តដំណើរជាមួយកូនចៅបន្តទៅទៀតបាននោះទេចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថារូបង្ខទុក្ខង ពេលដែលយើងមានរូបត្រូវតែមាននៅសេចក្តីទុក្ខនេះជាធម្មតារូបង្ខទុក្ខង ទុក្ខអើយទុក្ខខ្លាំងខ្លាំងពន់ប្រមាណពីតូចដល់ធំទុក្ខងំក្នុងប្រាណទុក្ខអិតស្រាក់ស្រានទុក្ខដល់ខ្លួនខ្សៃអនិច្ចំពុំឋិតពុំថេរនៅនិតយឺនយូរឡើយនៃស្លាប់ទៅជាខ្មោចអសោចពេកក្រៃឆ្អឹងសាច់សរសៃទៅជាធរណីអនត្តាសូនសោះសូនរូបសូនឈ្មោះសូនមគ្គសញ្ញីសូនយោសក្តាធីកាសោភីសូនសពឥន្ទ្រីមាសប្រាក់អន្តរាយដូច្នេះគួរគិតគួររក្សាចិត្តខឹងឆាប់រសាយចិត្តស្ងួនតូនតូនដូចកូននឹងម្ដាយខឹងឆាប់រសាយសូនបាត់ទៅអងអ្នកប្រាជ្ញរបស់យើងលោកបានចងក្រងថារូបង្ខទុក្ខង ពេលដែលយើងមានរូបត្រូវតែមាននៅសេចក្តីទុក្ខរូបង្ខទុក្ខង កាលណាប្រសិនបើមានរូបត្រូវតែមាននៅសេចក្តីទុក្ខទុក្ខទាំងឡាយមាន12កងមានជារាទុក្ខជាតែទុក្ខទុក្ខព្រោះការកើតជារាទុក្ខទុក្ខព្រោះការចាស់ជាទីទុក្ខទុក្ខព្រោះការឈឺមរណៈទុក្ខទុក្ខព្រោះសេចក្តីស្លាប់សោកទុក្ខទុក្ខព្រោះការសោកសឹកសួលអួលណែនណាន់តន្តាប់នៅក្នុងអោរាបរិទេវទុក្ខទុក្ខព្រោះការយំសោកតង្កឹះទៅនឹងអារម្មណ៍ផ្សេងផ្សេងទុក្ខក៏ទុក្ខទុក្ខព្រោះការត្រួតលើទុក្ខតោមនស្សទុក្ខទុក្ខព្រោះការតោមនស្សរឿងរបស់អវ័យមួយអបាយសទុក្ខទុក្ខព្រោះការប៉ះពាល់នៅអារម្មណ៍មិនជាទីស្រឡាញ់មិនជាទីពេញចិត្តនេះគឺជាសេចក្តីទុក្ខរបស់សពសត្តនិកោទាំងឡាយពេលដែលយើងកើតឡើងមកហើយត្រូវតែមាននៅសេចក្តីទុក្ខនេះជាធម្មតារូបង្ខទុក្ខង មានរូបគឺមានទុក្ខចិត្តទុក្ខទុក្ខព្រោះការកើតទៀតញោមយកតែកើតមកមិនបានជាយំដោយសារតែមានសេចក្តីទុក្ខស្រាប់បានទេញាតិញោមការប៉ះពាល់ត្រូវកម្ដៅថ្ងៃប៉ះពាល់ត្រូវនៅសម្ផស្សនឹងគេហៅថាជាតិទុក្ខទុក្ខព្រោះការកើតជារាទុក្ខទុក្ខព្រោះការចាស់ថ្មិញបាក់សក់ស្កូវខ្នងកោងភ្នែកស្រវាំងត្រជាហឹងថ្លង់គ្រប់សពបែបប្រការនេះគឺសុទ្ធសឹងតែសេចក្តីទុក្ខញាតិញោមចង់ចាស់ទេចង់ជ្រីវជ្រួញទេចង់ភ្នែកស្រវាំងដែរឬទេចង់សក់ស្កូវដែរឬទេញាតិញោមបឹងកេងកងចង់សក់ស្កូវហ៎ហើយមិនឆ្លើយចុះបើសក់វាស្កូវហើយទុកឬមិនទុកប្របាក់ចិត្តទេឲ្យកូនមីអូនឯងលាបថ្នាំសក់ឲ្យម៉ែតិចមើលកូន
ថ្នាំសក់ទៅជាពណ៌អំបិលម្រេចហើយក៏លាបទៅជាពណ៌ខ្មៅអានឹងសុទ្ធសឹងតែមាននៅសេចក្តីទុកទាំងអស់ព្យាធិទុកទុកព្រោះការឈឺឈឺប្រមាត់បេះដូងឬដូងបាតឬដូងច្រមុះថ្លើមអាបេសេគ្រប់សពបែបប្រការរលាកក្រពះទឹកនោមផ្អែមទឹកនោមប្រៃក្រពះពោះវៀនបេះដូងអីសុទ្ធតែមាននៅសេចក្តីទុកទាំងអស់សេចក្តីទុកទាំងអស់នឹងកើតឡើងថាអាស្រ័យអីអាស្រ័យទៅលើយើងមានរូបរូបង្ខទុក្ខំពេលដែលយើងមានរូបនេះត្រូវតែមាននៅសេចក្តីទុកនេះគឺជាធម្មតារបស់សពសត្វតនិកោទាំងឡាយមរណៈទុកទុកព្រោះសេចក្តីស្លាប់ឥឡូវយើងស្លាប់ឧបាសិកាហ៊ុនសុផលតើប្តីកើតទុកដែរឬទេកូនទាំងឡាយកើតទុកដែរឬទេដោយសារតែមរណៈទុកទុកព្រោះសេចក្តីស្លាប់សេចក្តីស្លាប់ប្រពន្ធសេចក្តីស្លាប់របស់អ្នកម៉ែដែលគាត់ធ្វើមរណៈកាលទៅហើយសោកក៏ទុកទុកព្រោះការសោកខ្សឹកខ្សួលអួលណែនណាន់តន្តាប់នៅក្នុងអរាពេលដែលនរណាមួយស្លាប់ចោលទៅក៏ធ្វើឲ្យយើងស្ដាយធ្វើឲ្យយើងស្រណោះធ្វើឲ្យយើងអាឡោះអាល័យចំពោះបុគ្គលណែដែលយើងស្រឡាញ់ពេញចិត្តគឺជាសោកក៏ទុកប្តីមិនចង់ឲ្យប្រពន្ធស្លាប់ទេកូនចៅទាំងឡាយមិនចង់ឲ្យម្ដាយស្លាប់ចោលនោះទេតែនេះគឺជាសាមញ្ញលក្ខណៈធម៌ជាធម៌ដែលមានស្មើទូទៅគ្រប់សត្វតនិកោទាំងឡាយរូបង្ខទុក្ខំទុក្ខអើយទុក្ខខ្លាំងខ្លាំងពន់ប្រមាណពីតូចដល់ធំទុក្ខងំក្នុងប្រាណទុក្ខឥតស្រាកស្រានទុក្ខដល់ទុក្ខដល់ខ្លួនខ្សៃអនិច្ចំពុំឋិតពុំថេរនៅនិតយឺនយូរឡើយណីស្លាប់ទៅជាខ្មោចអសោចពេកក្រៃឆ្អឹងសាច់សរសៃទៅជាធរណីឥឡូវញោមហ៊ុនសុផលស្លាប់ទៅហើយមិនចឹងឯញាតិញោមបឹងកេងកងមែនអត់ហើយមិនអត់មែនអត់អីចឹងញោមអត់ទៀងទេមែនគាត់នៅជាមួយប្តីរបស់គាត់រហូតណាអនិច្ចំគឺជាសភាវៈវាអត់ទៀងអត់ទៀងអត់តតអត់ថិតអត់ថេអត់ចេរកាលញាតិញោមក៏មិនទៀងមិនដឹងតែស្លាប់ពេលណាវេលាណាម៉ោងណាឱកាសណាខែណាឆ្នាំណាចឹងបាននាងទេរកាម្នាក់ជំនាន់ព្រះនឹងនាងមកស្ដាប់ពធទេសនាអញ្ចឹងប្រពុតព្រះអង្គសួរមើលទេរកាតើនាងមកពីទីណានាងនឹងឆ្លើយថាខ្ញុំព្រះអង្គមិនដឹងថាមកពីទីណាហើយចោះទៅវិញទៅតាមផ្លូវណាខ្ញុំព្រះអង្គក៏មិនដឹងថាខ្ញុំម្ចាស់ទៅវិញទៅតាមផ្លូវណាគឺអត់ដឹងតើនាងពិតជាដឹងមែនឬនាងឆ្លើយថាខ្ញុំព្រះអង្គអត់ដឹងទេតើនាងពិតជាមិនដឹងមែនឬខ្ញុំព្រះអង្គដឹងនាងឆ្លើយអញ្ចឹងញាតិញោមទេរិកាជំនាន់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងដែលសពសត្វតនិកោទាំងឡាយមិនប្រាថ្នាចង់បានទេសេចក្តីស្លាប់នេះញាតិញោមនាងឆ្លើយថាខ្ញុំព្រះអង្គមិនដឹងថាមកពីណាពេលដែលខ្ញុំម្ចាស់មកកើតជាមនុស្សនេះមិនដឹងថាមកពីទីណាទេមកពីនរកប្រែតដេរឆានអសូរកាយទេវតាមារព្រំយមយៈនាគន្ធពគឺខ្ញុំព្រះអង្គអត់ដឹងតលតែសោះបានជាខ្ញុំម្ចាស់ឆ្លើយថាខ្ញុំម្ចាស់មិនដឹងថាមកពីទីណានាងទេរិកានឹងស្ដាប់ធម៌ជាប់ញាតិញោមហើយត្រឡប់ទៅផ្ទះវិញជីវិតវាអត់ទៀងទេត្រឡប់ទៅផ្ទះវិញស្រាប់តែឪពុកនឹងកំពុងតែកាន់ដងត្រល់ជាកូនរបស់អ្នកត្បាញដ៏ស្រួចគាត់កំពុងតែសម្រានកំពុងតែសម្រានលោកឪពុកកាន់ដងត្រល់ដ៏ស្រួចកំពុងតែសម្រាននាងនឹងដើរមកលើសម្រាប់ជើងលោកឪពុកនឹងភ្ញាក់ពេលដែលគាត់ភ្ញាក់ទៅយកអាដងត្រល់ដ៏ស្រួចនឹងចាក់ជាំដើមទ្រូងរបស់កូនស្រីបកើតខ្លួនឯងស្លាប់នៅក្នុងគណៈពេលហ្នឹងពីព្រោះជីវិតរបស់យើងវាអត់ទៀងទេអត់ទៀងអត់តតអត់ថិតអត់ថេរអត់ចេរកាលឡើយមើញាតញោម
ញាតិញោមបឹងកេងកងញោមស្រាប់បានទេហើយមិននៅឆ្ងាយឆ្ងាយមិនញោមសູ້អត់ចង់ឆ្លើយអញ្ចឹងញាតិញោមបឹងកេងកងទឹកលូទឹកស្អុយហើយញោមនៅនេះហើយញោមអត់ស្អុយទេធំក្លិនសំហើយញោមអូឥឡូវតិចទៀតខ្លាយលូទឹកកអូវិញហើយតើហើយមិញនឹងស្អុយចូលឡានអាត្មាពេញបងវាអត់តន់សំអត់តន់សំក្លិនហើយញាតិញោមនៅយូរទៅវាសំនឹងក្លិនល្អក្លិនអត់អត់អីទេញោមប៉ិនអាត្មាអត់ដែរមកអញ្ចឹងវាធំក្លិនញាតិញោមនៅរាល់ថ្ងៃអញ្ចឹងវាអត់សូវធំក្លិនទេមើលញោមបុគ្គលិកអេស៊ីលីដានៅឯណាខេត្តកំពង់ធំចេញពីធ្វើការញាតិញោមចេញពីធ្វើការពីរនាក់ស្រីទៅជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់នៅខេត្តកំពង់ធំមកញាតិញោមបើគាត់ដឹងតែគាត់ស្លាប់អញ្ចឹងគាត់ទៅធ្វើការឯថ្ងៃហ្នឹងបើគាត់ដឹងតែគាត់ស្លាប់ថ្ងៃហ្នឹងគាត់ទៅធ្វើការអត់ទេដោយសារតែមិនដឹងដោយសារតែមិនដឹងបានជាគាត់ទៅធ្វើការបើសិនជាគាត់ដឹងថាជីវិតរបស់គាត់ស្លាប់នៅពេលហ្នឹងគាត់អត់ទៅធ្វើការទេបើជួបគ្រោះថ្នាក់ចរាចរណ៍បុគ្គលិកអេស៊ីលីដា2នាក់នៅខេត្តកំពង់ធំម្សិលមិញម្សិលមួយថ្ងៃគ្រោះថ្នាក់ចរាចរណ៍ស្លាប់2នាក់អញ្ចឹងជីវិតរបស់សពសត្វតនិកោទាំងឡាយវាអត់ទៀងអត់តត់អត់ថិតអត់ថេរអញ្ចឹងយើងមានជីវិតហើយត្រូវតែខំនាំគ្នាបំពេញបុណ្យបំពេញកុសលដើម្បីជាសរណៈជាទីពឹងដ៏ប្រសើរអាត្មាចង់សម្ដែងពីប្រវត្តិរបស់ឧបាសកទី2 ឧបាសកទី2ឈ្មោះគាត់ថាតបស័កនិងភលិកៈញោមប្រុសទាំងពីរអ្នកហ្នឹងគាត់ជាបងប្អូនបង្កើតនឹងគ្នាញាតិញោមបងប្អូនបង្កើតនឹងគ្នាពីរអ្នកបងប្អូនបង្កើតតបស័កហ្នឹងប្រែជាបងភលិកៈហ្នឹងជាប្អូនកាលពីសាសនារបស់ព្រះពុទ្ធព្រះនាមបតមុត្តរៈនៅក្នុងនគរហង្សវតីគាត់នឹងគឺជាអ្នកមានទ្រព្យសម្បត្តិស្រុកស្រមណាស់ញាតិញោមមានទ្រព្យសម្បត្តិច្រើនហើយគាត់ជាអ្នកមានទ្រព្យហើយជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាទៅទៀតជ្រះថ្លាគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃបបួលពីអ្នកបងប្អូននឹងដើម្បីទៅស្ដាប់ពធទេសនារបស់ព្រះពុទ្ធព្រះនាមបតមុត្តរៈជ្រះថ្លាណាស់ញាតិញោមជ្រះថ្លានឹងការស្ដាប់នៅពធនៅពេលនឹងតបស័កនឹងភលិកៈកាលពីជាតិមុនបានឃើញព្រះពុទ្ធព្រះនាមបតមុត្តរៈនឹងតែងតាំងឧបាសក2នាក់នឹងជំនាញខាងជាអ្នកដល់នៅទ្វេវាជិកសរណគមយើងធ្លាប់តែលើត្រៃសរណគមប្រែថា3ពពុទ្ធពធពសង្ឃអានឹងយើងហៅថាត្រៃសរណគមតែតបស័កនិងភលិកៈនឹងជាអ្នកដល់នៅទ្វេវាសរណគមដល់នៅពពុទ្ធពធអត់ទាន់មានប្រសង្ឃទេកាលហ្នឹងនៅពេលដែលគាត់ស្លាប់ពីសាសនារបស់ព្រះពុទ្ធព្រះនាមបតមុត្តរៈពេលដែលធ្វើបុណ្យយូរយូរទៅជីវិតរបស់គាត់នឹងក៏ស្លាប់ស្លាប់ម្តលកើតកើតស្លាប់ស្លាប់កើតមួយសែនជាតិនៅក្នុងសង្សារវដ្តទៅកើតនៅក្នុងឋានសួគ៌ដល់តែសាសនារបស់ព្រះពុទ្ធព្រះនាមសម្មណគោតមនឹងគាត់កើតជាពិនិច្ចជាឈ្មួញអ្នកលក់ដូរពិនិច្ចណាញោមណាឈ្មួញហើយគាត់នឹងពកែណាឈ្មួញពីអ្នកបងប្អូនគាត់នឹងទៅលក់តណារទេស500បោអទេសចំនួន500នឹងទៅលក់នៅគ្រឿងផោះភៀបណ្ដាការផ្សេងផ្សេងរបស់របរនឹងចំនួន500រទេសញាតិញោមច្រើនណាស់500អទេសច្រើនណាស់ញោមហើយមិនឆ្លើយញាតិញោមច្រើនណាស់គាត់បោអទេសនឹង500ណាស់ទៀតណា500យករបស់របរនឹងទៅលក់នៅក្នុងកាលនោះព្រះពុទ្ធសាមណគោតមដែលយើងព្រះអង្គទើបតែត្រាស់ដឹងព្រះពុទ្ធថ្មីថ្មីអត់ទាន់បង្កើតប្រសង្ឃទេមិនទាន់ប្រោះពួកបញ្ចវគិ្គយ៍ភិក្ខុទាំង5អង្គនៅឡើយព្រះពុទ្ធទើបតែត្រាស់ដឹងនៅពេលថ្មីថ្មីចំនួន7សប្តាហ៍7អាទិត្យ
7សប្តាហ៍ត្រូវជាថ្ងៃ49ថ្ងៃនៅសប្តាហ៍ទី8ហ្នឹងក៏ព្រះអង្គទៅក្រោមទៅគង់ក្រោមដើមរាជាយតនៈនៅក្រោមដើមឈើមួយដើមព្រះពុទ្ធនៃយើងព្រះអង្គទៅគង់ក្រោមដើមឈើស្រាប់តែតបស័កនិងភលិកៈនឹងជាអ្នកបងប្អូនបកើតរួមជាមួយនឹងឈ្មោះដតីទៀតហ៎បរអទេសនឹងទៅលក់ដូរបរទេសនឹងទៅលក់ដូរនិយាយពីរុក្ខទេវតាធ្វើដំណើរតាមព្រៃនឹងរុក្ខទេវតានឹងជាទេវតាស្រីពីជាតិមុននឹងធ្លាប់ជាម្ដាយរបស់តបស័កនិងភលិកៈ5ជាតិមុនញាតិញោមស្រាប់បានទេញោមពីអ្នកបងប្អូនបកើតរួមជាមួយអ្នកបអទេស500អ្នកទៀតទេបដាទៅណាក៏មានទេបដាដែរញាតិញោមទៅណាក៏មានទេបដានៅក្រោមដើមឈើទៅណាក៏មានទេបដាដែរនៅក្នុងគម្ពីរតាមផ្ទះយើងក៏មានទេបដាគេហៅថាភូមិទេវតាកន្ធពទេវតាទេវតានៅតាមផ្ទះញាតិញោមទៅយកឈើណាទៅកាប់ឈើមកធ្វើផ្ទះរុក្ខទេវតានឹងទេវតាតាមដើមឈើនឹងមកថែរក្សាផ្ទះយើងគេហៅថាជានាងផ្ទះយល់ទេញាតិញោមយើងមើលទេវតាអត់ឃើញទេជានាងផ្ទះនឹងតែអ្នកទាំងអស់នឹងឃើញយើងតាណាក៏មានដែរផ្ទះណាក៏មានជានាងផ្ទះដែរគេហៅថាកន្ធពទេវតាមើលញោមទេវតានឹងគាត់ពិចារមុនពិចារណាមើលឃើញតបស័កនិងភលិកៈនឹងធ្លាប់ធ្វើជាកូនគាត់5ជាតិមុនគាត់នឹងក៏បានប្រាប់ថាញាតិញោមញាតិញោមកំពុងតែបោអទេសចឹង500អទេសស្រាប់តែអទេសគោវាអត់ដើរទៅមុខញាតិញោមអត់ដើរទៅមុខអទេសគោ500នឹងមិនអាចធ្វើដំណើរទៅមុខបានក៏តបស័កនិងភលិកៈឧបាសក2នាក់នឹងគាត់បន់អស់ហើយទេវតារុកអរៈទេវតាព្រៃភ្នំក្រំថ្មផងទាំងឡាយតើមានរឿងអីបានជាអទេសគោនឹងអត់ទៅមុខអញ្ចឹងគោនឹងវាអត់ធ្វើដំណើរទៅមុខតើមូលហេតុអីបានត្រកទេវតានឹងគាត់ចូលនៅក្នុងរូបអដ្ឋកថានឹងលោកសំដែងថាចូលទៅក្នុងរូបបុរសម្នាក់ញាតិញោមឃើញគេចូលរូបហ៎ឃើញគេចូលរូបហ៎ញោមអានឹងខ្មោចទេបដាពពួកសាក់តូចចូលទៅក្នុងរូបបរងម្នាក់នឹងធ្វើជាបកាច់បកិនទៅថាអត់មានរឿងអីកើតឡើងទេតាមពិតយើងគឺជាទេបដាជារុក្ខទេវតាទេវតានៅតាមដើមឈើកាលពី5ជាតិមុនយើងគឺជាម្ដាយរបស់អ្នកឥឡូវយើងចង់ឲ្យអ្នកបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនចូលអ្នកឯងក៏បីយកចង្ហាន់សដូវដុំផងសដូវនឹងនំនឹងទៅប្រគេនដល់ព្រះពុទ្ធដែលព្រះអង្គកំពុងគង់ក្រោមដើមរាជាយតនៈក្រោមដើមឈើមួយដើមណែញោមម៉ែឪយើងទៅកើទេវតាហើយណានៅតែតាមថែរក្សាកូនណាទៀតណាដូចញោមស្រីឧបាសិកាគាត់ស្លាប់ទៅបើគាត់ទៅកើទេវតាគាត់ថែកូនថែរក្សាកូនមិនទៅកើទេវតាហើយប្រាប់លេខឆ្នោតទេណាញោមណាស្រាប់បានណាកូនហើយកូនឯងចាក់អា69មកលេខទៅកូនមិនមែនទេទេវតាគេអត់ឲ្យកូនចៅលេងឆ្នោតទេណាញាតិញោមសិតតែអ្នកលេងឆ្នោតហ្មងបានសើចអញ្ចឹងហើយដឹងជាពាក្យអង្គការប្រមាណស្ថាប័នឲ្យយកលុយទៅលេងឆ្នោតហ្នឹងទេវតាម៉ែឪអញ្ចឹងក៏ទៅកើទេវតានៅតាមផ្ទះភូមិទេវតាទៅតាមផ្ទះរុក្ខទេវតាទេវតានៅតាមដើមឈើអាកាសទេវតាទេវតានៅតាមអាកាសយើងមើលទេវតាទាំងអស់នឹងអត់ឃើញទេជាអតិសមានកាយអតិសមានរូបមានកាយអត់ប្រកបមានរូបមិនប្រកបទេយើងមើលអត់ឃើញមើលម្ដាយនឹងគាត់ស្លាប់ទៅកើតជាទេវតាញាតិញោមប្រាប់កូនកាលពី5ជាតិមុននឹងធ្លាប់ធ្វើជាម្ដាយឲ្យបរោះពីរអ្នកនឹងទៅប្រកេនសដូវដុំផងប្រកេននំទៅដល់ព្រះចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងថ្មីថ្មីអត់ទាន់មានភិក្ខុសង្ឃទេទៅដល់ថ្វាយអង្គមពុទ្ធទៅតែត្រាស់ដឹងជាពុទ្ធគង់ក្រោមដើមឈើថាបពិត្រព្រះអង្គដ៏ចម្រើនហើយព្រះអង្គ
Sôm bà ông tổ tùa dông nâu đông xa đâu rồi bọc nhóm mà cha đi đâu sẽ cái đây ăn đồ cua phong cho. Nhân nhóm khơi bà xong chạy thật là. Thơ bôn cho mùi bà xong chạy thật là cho mùi con bà rốt nạ trái. Chạy thật là cho mùi nâng con bà bột. Bà ông mình đang thả bàn bà bì nà tổ tùa. Bà ông bì cha rà nà thả. Ta ta tha cốt bàn bà bì nà tổ tùa nâu đông xa đâu. Nâu đông xa đâu phong. Nhiệt nhôm scoan nôm sạch đâu ấy nhôm scoan sạch đâu ấy. Bố nôm á, nôm mà ha chăng anh nâng nôm sạch đâu đa bỏ rõ nâng cót. Cót riêp cho nâng. Chia nôm đồ chăng anh nâng nông cho non bè sạch mà xăm bốt nâng chia chẳng hành đồ chăng anh. Liên tờ đôi đôi o chìa rùa sco. Liên đôi tực mông tực ấy tức ná nhôm ná. Dôm co dô ấy thơ chẳng tư. Bài tầm nào đôi bài tầm nào dân chân. Đã liên tực mông liên ấy nhìn co. Lý sko lý ấy chẳng anh nè. Chẳng anh. Nếu bê nâng có sạc cả tê và rìa sạch chạc tờ lo cả ba nâng có bằng áo bát chùm nuôn buồn. Chạc tờ lo cả ba nâng thay ra xa chùm bu thuyếp dớn ạ. Chùm nuôn buồn. Miền tê và đa mối thay ra xa nửa tư kháng cao tê và đa mối thay ra xa tư kháng tà bông. Tê và đa mối tiết còn thoa và tê và đa thay ra xa nửa tư càng lấy tơ và đa mùi tiết thay ra xa nửa tư càng trường. À nâng bán kẻ hào tha sát đá chạy tổ lao cả ba. Thay ra xa nửa thuyết từng buồn. Chạy tổ nâng bài thả buồn. Ba lạ nâng bài thả ra xa. Ra xa nửa. Nửa đàn đây. Mà nụ tương lai chồng luôn buồn. Thuyết tương lai chồng luôn buồn. Cô bằng áo bán nâng mau. Bà kênh bìa. Bà ông ạ thì thàn bát buồn nâng ôi mau chịu bát tầm mùi dây. Ả thì thàn bát chùm nuôn buồn nâng. Ôi mau bán bát tầm mùi tế bà ông có tờ tùa dục nữ. Nâu núm rò bò ni ấy. Tạ bò xa nâng phê lì cả. Cót xa bái nà nhận nhôm hai quát cô. Cô tăng chất bà thà bình chênh viê cha tha. Bà bất bà ông đô chùm ra nơi bà ông. Xôm bà ông chăm tục thạc nhu mà cha. Đo nâu thuê viê chỉ cả xa rà nạ cùng. Cứ đo nâu bột thang xa rà năng kè cha mi. Xôm đo nâu bật bột chế tì bấng. Thoam mêng xa rà năng kè cha mi. Đo nâu bật thoa chế tì bấng. Ất toàn miên bật xong nghe nhôm. Bật bột nơi dân bỏ ông Ất toàn. Ất toàn bổng buộc. Bạn chọc việc kì bị khổ nở lời tế bì bùa. Bật bột tư tệ bàn trả đăng nở bê thầm mây. Ất toàn bàn bỏ bị khổ xong bổng ca ớt. Ôi miên bị khổ xong nở lời nở khổ nông bật bột ở xa xa nè. Nhất nhôm đăng ấy, nhôm propi nè đăng tạp bò xa nâng phê lì kạp bê bà kênh chẳng hàn rùi. Chà ná nhôm chân, khám hình chừng nhôm tình. Pì nè anh chân bà kênh hói gót xa bài rì rì. Bê đại gót tờ lọt tờ bà tiêu vinh. Bà bốt nơi dương bò ông xa bốt bà kê xa. Nhất nhôm xa kê xa rì. Kê xa nâng prai tờ xọ. Mên bà xây xa nè. Bà xây xa prai tờ khá bà l. Nhật nhôm thuật lưu, ơ bà kê lô, bà kê lô. Tạm bất bà kê prai thật kà bà lạ. Bà kê nâng kê xa prai thật sọ. Tạm bất dân dây bà kê xa nâng cử sọ. Xây xa prai thật kà bà lạ. Lô mía prai thật rôm, nẹ khá prai thật kà chô. Toàn ta prai thật mình, tạ cháu prai thật sạch bài. Mang sáng prai thật sạch. Lô hạ prai thật chiêm. À nâng phía xa bà lây. Mẹ tụ nâng prai tạo mẹ đa, bệ tụ prai tạo bây đa. Nâng phía xa bà lấy kì prai hình chân. Nhật nhôm. Nhật nhôm. Quát bà kênh chẳng hàn nơi pi nẹ nâng. Chết là nhôm pro từng pi nẹ nâng xa ba ấy. Bàn bà kênh chẳng hàn tạo đô prea xa ma xa mốt. Bà ông có dô bà hò nâng xa bốt bà xây xa. Bà kê xa nâng prai tạo sọ bầm bây giờ xay. Bà ông sắp bốt sọ bầm bây tờ sai sọ bầm bốt nâng vâl chế tẹ kè nào vọt. Vâl chế tẹ kè nào vọt nụ sọ rồi bầm bốt ạ. Sọ bà ông về nhá vâl chế tẹ kè nào vọt nâng cứ vâl chung vinh. Bầm bây tờ sai nhiệt nhôm bầm bốt nâng có vô sọ bầm bây tờ sai ôi bờ rõ từng pi nế quát vô tớ bần cho nâng không chạy đầy. Bàn bà kê sở thiết bầm bây kết đáp bầm bây tờ sai nâng vô tớ bần cho tớ không phải chạy đầy. Ôi ta ngày xưa nhiệt nhộm mà chạy đầy nâng tích chênh bò khiêu nhiệt nhộm. Ngày này ngày ấy nhộm ngày xưa lệ. Ngày bây rồi thay bò. Ôi ta ngày xưa nâng khôn ông chạy đầy nâng đừng tích chênh bò bùn lưu khiêu. Bùn lưu bò khiêu chênh bì chạy đầy nâng màu.
សករបស់ព្រះសម្មាសម្ពុទ្ធអស្ចារ្យណាបសិស័កបកេសារបស់ព្រះដ៏មានប្រភិយមុននឹងព្រះអង្គបរិនិព្វានបានឲ្យសកបំបីតស័យដល់បរិភពីអ្នកនឹងហើយញោមប្រុសពីរអ្នកនឹងញាតិញោមហើយពេលដែលគាត់ស្លាប់ទៅសពថ្ងៃទៅកើតឋានសួគ៌ទេវលោកតបស័កនឹងភលិកាពីរអ្នកបងប្អូនបកើតអញ្ចឹងជីវិតរបស់យើងទៀងទេញាតិញោមទៀងអត់ អត់ទៀងទេអញ្ចឹងយើងស្លាប់ទៅមាសប្រាក់ពេជ្រកែវកងពីទូសូរកានដីស្រែចំការច្បារដំណាំញោមហ៊ុនសុផលស្លាប់ទៅយកផ្ទះគាត់ទៅជាមួយបានទេហើយយកប្តីទៅជាមួយបានទេលោកប្តីយាយស្លាប់មួយអូនណាប្តីណាស្លាប់មួយអូនហើយញោមហ៊ានស្លាប់ជាមួយអត់នោះញោមប្រុសអត់ទេជួនកាលប្រពន្ធស្លាប់មិនទាន់បានមួយខែផងយកប្រពន្ធមួយទៀតបាន មែនញោមប្រុសនេះណាញោមផ្សេងញោមខ្លះហ្នឹងប្រពន្ធស្លាប់មិនទាន់បានមួយខែអាប៉កាយយំជាងគេប៉កាយយកប្រពន្ធហ្មងអាអាត្មាឃើញអាញឹកប្រពន្ធស្លាប់មិនទាន់បានមួយខែយកប្រពន្ធមួយទៀតបើមនុស្សស្រីអត់ទេណាញោមស្រីស្រីញោមស្រីភាកច្រើនគាត់មិនឲ្យប្រុសណាកន្លងជើងគាត់ក្រៅពីប្តីគាត់មួយតែស្លាប់ប្តីគាត់នៅមិនម៉ាយរហូតអត់យល់ទេមើ ញោមខ្លះកូនបខំម៉ែអើយម៉ែឯងយកប្តីមួយទៀតទៅណាម៉ែអត់យកទេគាត់ស្រឡាញ់ស្មោះស្ម័គ្រជាមួយប្តីគាត់ទោះបីជាប្តីគាត់ស្លាប់ចោលក៏គាត់អត់យកប្តីអាយុ30ជាងរហូតទៅដល់60 80ក៏មានញាតិញោមជឿតែមានចឹងឯងញោមមានណាមានឆើនចឹងគាត់មានឲ្យអត្តពេណាមកកន្លងជើងក្រៅពីប្តីគាត់ទេស្មោះស្ម័គ្រតែចំណាយប្រុសវិញភាកច្រើនហ្មង ចឹងដោយទាំងអាត្មាឲ្យញោមចឹងភាកច្រើនប្រពន្ធស្លាប់មិនទាន់បានប្រមាណខែប្រមាណឆ្នាំយកប្រពន្ធមួយទៀតញោមខ្លះចាស់ចាស់ហើយទៅហាយឡាយសក់ប្រុសៗខ្លះណាញោមណាចឹងញោមតាប់ប្រសាទភេលិកៈពេលដែលគាត់ស្លាប់ទៅបានទៅកើតឋានសួគ៌ញាតិញោមធ្លាប់ស្ដាប់រឿងមួយទេស្ដេចអាសកៈអាត្មាចង់បញ្ជាក់រឿងស្ដេចអាសកៈហ្នឹងឲ្យញោមស្ដាប់ ស្ដេចអាសកៈនឹងនាងឧបរីឧបរីនឹងស្អាតតែប្រពន្ធស្ដេចអគ្គមហេសីរបស់ស្ដេចស្ដេចប្របាទអាសកៈគាត់ស្រឡាញ់ប្រពន្ធណាស់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយស្រឡាញ់ប្រពន្ធណាស់និយាយពីប្រពន្ធស្ដេចនឹងអគ្គមហេសីស្ដេចនឹងគាត់អត់ធ្វើបុណ្យទេគាត់មានមោហៈធ្វើបុណ្យធ្វើអីដាក់ទានធ្វើអី រក្សាសិលធ្វើអីអញប្រពន្ធស្ដេចស្លាប់ទៅនៅតែប្រពន្ធស្ដេចអាដែលមិនបាច់ធ្វើបុណ្យមិនបាច់ដាក់ទានមិនបាច់រក្សាសិលទេមួយថ្ងៃមួយថ្ងៃគិតតែលៀបក្រែមលៀបម្សៅលៀបម៉ាកាយេធ្វើតែខ្លួនអគ្គមហេសីរបស់ស្ដេចប្របាទអាសកៈញាតិញោមបឹងកេងកងញាតិញោមអើយញាតិញោមថ្ងៃមួយគាត់ឈឺចឹងដូចញោមស្រីចឹងគាត់ឈឺដល់តែពេលនាងឧបរីនឹងពេលដែលឈឺទៅក៏ស្លាប់បាន ប្រពន្ធស្ដេចញាតិញោមដឹងទេឧបរីស្លាប់ទៅទៅកើតជាកពូងអាចគោញាតិញោមស្គាល់កពូងអាចគោហ៎ញាតិញោមហើយមិនបានទៅកើតជាកពូងអាចគោមិនបានកើតជាប្រពន្ធស្ដេចអាដែលទៅដោយសារអីដោយសារមិនបានធ្វើបុណ្យក្នុងភាសាធម៌គេថាអ្នកណាមានមោហៈច្រើនតែស្លាប់ទៅទៅកើតកំណើតជាសត្វដេរច្ឆាន អ្នកសបោលោភៈជាប់ចំពាក់ទ្រព្យសម្បត្តិច្រើនតែទៅកើតជាប្រែតអ្នកណាប្រកែកខឹងច្រឡោតតោតតងពេលដែលស្លាប់ទៅច្រើនតែធ្លាក់ទៅសោយទុក្ខនៅក្នុងនរកលោភៈទោសៈនិងមោហៈញាតិញោមណាប្រកែកខឹងស្លាប់ទៅទៅនរកញោមណាប្រកែកលោភលួនទ្រព្យសម្បត្តិស្លាប់ទៅទៅកើតជាប្រែតញោមណាប្រកែកមោហៈអង្វែងវិលវល់ធ្វើបុណ្យធ្វើអីដាក់ទានធ្វើអីរក្សាសីលធ្វើអីគ្មានប្រយោជន៍បោចចាបអីទេមិនបាច់ធ្វើបុណ្យមិនបាច់ដាក់ទ
chân tân á, nẹ đai sở bố ta đôi mồ hạ. Nhân nhôm đang nghe nhôm ô bà rí tàu cao cổ phương ai cô bà đây nó dôm sao cả bà bát à sạ cả. Bà rí chìa ô bà rí ôn ơi ôn sạp châu bong hơi mệt bàn chì ôn sạp châu bong chân. Ta ôi bong ru nâu tì bân ấy tư bong thloap tờ miên ôn đam bay đam tức đam ấy ôi bong bà xa. Ai lâu ôn sạp châu bong nhật nhôm mở sạch à sạ cả. Nhân nhôm đang nghe niên ô bà rí sạp tư tàu cao cổ phương ai cô kê miên bà đây mùi tia đó. Nhật nhôm
កំពងអាចកោគេយកប្តីមនុស្សឬក៏យកប្តីកំពងអាចកោដូចគ្នាអាប្តីឯណាយំសោកអូបរីហើយអូបរីអូនឯងស្លាប់ចោលបងហើយឲ្យបងរស់នៅពឹងអីអាគេនោះគេទៅកើតជាកំពងអាចកោគេមានប្តីមួយទៀតយត់ញោមមើលគេមានប្តីគេគេគិតកំពងអាចកោអាយើងមនុស្សយំសោព្រោះតែការស្ដាយចំពោះប្រពន្ធខ្លួនឯងញាតិញោមដឹងឯស្ដេចអាសកៈដើរបកោបកាអ្នកណាមួយមានមហិទ្ធិឫទ្ធិថាប្រុសប្រពន្ធយើងឲ្យរស់វិញយើងនឹងឲ្យរង្វាន់ជាទីគាប់ចិត្តលុយរាប់ម៉ឺនរាប់លានរាប់ពាន់កហបណៈរាប់ម៉ឺនដុល្លារយ៉ាងណាឲ្យតែមានមហិទ្ធិឫទ្ធិប្រុសប្រពន្ធយើងឲ្យរស់វិញយើងនឹងឲ្យរង្វាន់ដល់អ្នកនឹងជាទីគាប់ចិត្តញាតិញោមហើយដល់តែពេលគ្មានអ្នកណាមានមហិទ្ធិឫទ្ធិទេព្រះពោធិសត្វនៃយើងព្រះអង្គនៅជាតបោះព្រះអង្គថាយើងអាចប្រោះនាងឧបរីឲ្យរស់វិញបានពីព្រោះព្រះអង្គពិចារណាដឹងថាឧបរីពេលដែលស្លាប់ទៅទៅកើតជាកំពូងអាចកោព្រះអង្គដឹងប្រពន្ធនៃយើងណាកាលព្រះអង្គនៅជាតបោះពោធិសត្វញាតិញោមពរាជាក៏ហៅតបោះនឹងមកឮតែប្រោះប្រពន្ធឲ្យរស់វិញសប្បាយញោមញាតិញោមតើប្រពន្ធស្ដាប់ប្តីប្តីញោមស្លាប់ឬតើអ្នកណាមួយប្រុសប្តីឲ្យរស់វិញសប្បាយឬមិនសប្បាយញាតិញោមសប្បាយទេណាញោមប្រុសក៏អញ្ចឹងឲ្យតើឮល្បីថាអ្នកណាប្រុសប្រពន្ធឲ្យរស់វិញក៏សប្បាយបរិយាជឲ្យហៅសួរហើយពពោតិសាននឹងនាំស្ដេចអាសកៈនឹងទៅជួបកំពូងអាចកោញាតិញោមស្ដាប់បានទេកំពូងអាចកោពពោតិសាសួរពពោតិសាសួរណាញាតិញោមគួរតែមិនឈឺអាកន្លែងនឹងតែស្ដាប់ទៅកំពូងអាចកោចេះនិយាយភាសាមនុស្សកំពូងអាចកោហ្នឹងតើបោះពោធិសត្វសួរថាមើលនាងកំពូងអាចកោនាងនឹងឆ្លើយថាចាស្ដាប់បានទេញោមកំពូងអាចកោនឹងឆ្លើយថាចានាងឯងពិតជានាងឧបរីមែនឬនាងនឹងឆ្លើយថាចាខ្ញុំនឹងហើយជានាងឧបរីពីព្រោះនាងចាំជាតិទៅកើតជាកំពូងអាចកោចាំជាតិមើនាងឧបរីមិនបានជានាងស្លាប់ទៅទៅកើតជាកំពូងអាចកោថាមកពីជាតិមុនខ្ញុំនៅមនុស្សអត់ធ្វើបុណ្យអត់ដាក់ទានអត់រសាសិលស្មានតែខ្ញុំស្លាប់ទៅនៅតែប្រពន្ធស្ដេចអដែលមិនដឹងតែស្លាប់ទៅមកកើតជាកំពូងអាចកោពពោតិសត្វសួរទៀតថាកំពូងអាចកោអុបរីតើនាងពិតជាស្រឡាញ់ប្តីរបស់នាងឬស្ដេចអសកៈមែនឬនាងឆ្លើយថាខ្ញុំស្អប់ស្ដេចអសកៈណាស់ខ្ញុំឃើញស្ដេចអសកៈពេលណាចង់តែអាកោស្ដេចអសកៈមកហត់ឈាមទេញាតិញោមស្ដាប់បានទេតើពិតនាងស្រឡាញ់កំពូងអាចកោអដែលឬក៏ស្រឡាញ់ប្តីមនុស្សញាតិញោមញាតិញោមស្រឡាញ់ប្តីកំពងអាចកោឬស្រឡាញ់ប្តីមនុស្សដល់តែស្ដេចអសកៈឬទៅប្រពន្ធឆ្លើយតែស្អប់ចឹងមុនដំបូងអត់ជឿស្មានអានេះប្រមាថាប្រពន្ធយើងទៅស្លាប់ទៅទៅកើតជាកំពងអាចកោប្រមាថចេះស្ដាររបស់យើងម៉េចតាមពិតប្រពន្ធខ្លួនឯងស្លាប់ទៅទៅកើតជាកំពងអាចកោមែនចាប់តាំងពីពេលនោះនឹងតទៅប្តីក៏ខំធ្វើបុណ្យប្តីក៏ខំដាក់ទានរសាសិលនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងពេលដែលស្លាប់ទៅហើយមិនដឹងថាបុគ្គលនោះទៅកើតទីណាមានតែការធ្វើបុណ្យមានតែការធ្វើកុសលឧទ្ទិសកុសលទៅឲ្យអ្នកស្លាប់ទៅជាការប្រសើរសូមអនុមោទនាក្មេងលេងអីនៅខោញោមពេតប៉ោងហ៎ពោប៉ុណ្ណឹងបានហើយញោមជាប់ហើយណាពោអញ្ចឹងពធទេសនាក៏ដល់ពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះទៅចុះតែមុននឹងបញ្ចប់នៅព្រះធម៌ទេសនាសូមប្រម៉ែប្រមូលនៅកងការមហាកុសលដែលកើតអំពីអំពីសទាននិងធម្មទាននៅក្នុងឱកាសវេលាគ្រានេះឧទ្ទិសកុសលទៅដល់ពុព្វបុរសពុព្វការីជនមេដាបីដាជីដូនជីតាកងម៉ែញាតិកាទាំង7សន្តានជាពិសេសគឺឧបាសិកាហ៊ុនសុផលដែលស្លាប់រយៈកាល7ថ្ងៃកន្លងមកហើយសូមញោមអនុមោទនានៅបុណ្យកុសលកាលណាប្រសិនបើបានអនុមោទនាហើយសូមឲ្យបានរួចរំដោះចាននៅទុក្ខទោសទាំងពួងម្យ៉ាងទៀតក៏សូមប្រគេនពរដល់ព្រះករុណាប្រគល់ម្ចាស់ជូនពរទៅដល់ប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីសម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីជួនរួមជាតិរួមសាសនាទាំងឡាយ
để dục chất tục đã sẵn nữ bệnh sở thông mở vị xế tế sản xô mời ban chúa bật tiết tài nâng sẽ gây sốc sẽ gây chấm ra ơn bút tổ bố tương lai buôn bảo ca cư ở dụ văn nạ sốc khá bởi lệ xong bát tương lai bây bảo ca xong bát mô nụ xong bố bánh nha xong bát tê và đa xong bố tạ đôi sở tiến xong bát bệnh nữ biên khám yên nữ cơ đầy tục nà mau rìa rốt biệt biên lời nà xong bán chạy cho bác nữ bệnh thô tê sản xa cho lông đô trời mà hả bố cứ bệnh nữ biên xong ạ nụ mô tình ni ạ nụ mô tình ni bôn ạ nụ mô tình ni mà hả cổ xa nhật nhóm xong chùm riêp đồng nâng bôn muối nơi khai kéo ạ thma thơ bôn bà kênh chẳng hành bà xong bì bôn pram rối học xong mùi ông nè nhóm nè nơi xa mốt ca ơ nơi xa mốt cổ bông xong ngày tì mô phay buôn mô phay pram khai cùng phép chân em bì bôn đo pram bây nơi ngày sau ngày ở tết tì mô phay buôn mô phay pram nơi xa nê Ariston trong chân em ô chờ tiêu cổ bông xong cổng bà xây ả nụ khai bà xây ả nụ nơi khai cầu nâng đo lại nha nhóm nế chơi nhiệt nhóm tới châu ruộng phong bồ chơi bột bò rì sát chân và thoa tê sân à xong đây nực nông cam vị thị bôn gồm rộp khua bàm bì tháng ấy ưu tư cơ xo tạ đó là ba sĩ ca hôn sổ phòl vị thị bôn ni bò bret tư nực tháng ấy bàm bây rô dà nội khai bó chân nam rô ca nô bà xa bốt tờ xa kà ra bì bôn bàm rôi học sổ muối trâu nâng tháng ấy ông kia tì bàm buôn khai mẹ kà ra chân nam bì bôn đo bàm bây thật nơi sân cắt bằng kênh con tị bay khăn trong ca môn rì tình đi phân hồng bình có xót nằm mất tha nâng bệnh chóp xe lệch sạch ở đây nây viê trà nâu bệnh thoa tê sân à rộ bọc bệnh bổ rộng mà xa xa đá tai bồn đê anh ê văng Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.